មីកូនបើថ្ងៃនេះមាត់មានសំណាងទៀតហើយនេះមានឃើញដុតភ្លើងដុតអីនេះគឺថាថ្ងៃនេះនាំមីកូនបើមកហាងជប៉ុនទៀតហើយបាទមកញ៉ាំបែបលក្ខណៈ teppanyaki គេចំអិនឲ្យថ្មីថ្មីភ្លាមភ្លាមៗនៅក្នុងមុខអីចឹងណាហើយនិយាយពីគ្រឿងម្ហូបអាហារ sushi steak មិនថាសាស៊ីមីអីទេមានគ្រប់សពបែបយ៉ាងអ្នកនរគ្នាចង់ញ៉ាំបែប teppanyaki ក៏បានឬក៏ញ៉ាំបែបជា buffet អាហារជប៉ុនអីក៏បានដែរមានច្រើនជម្រើសណាស់នៅទីនេះនោះហើយម្ហូបវិញនេះមើលទៅសិបកងនេះបកងអីហ៎អែមរបស់គេណាបរិយាកាសហាងគេវិញគឺថាអែមស្លាប់កប់សេរីតែម្ដងតោះឥឡូវយើងទៅហាងគាត់ទាំងអស់គ្នានេះខ្ញុំមក Lucy Restaurant ដែលនេះគឺជាសាខាបឹងកេងកងនឹងឯងអ្នកនរគ្នានៅបឹងកេងកងយើងហ្នឹងណាចូលមកគិ Halloween ផងគេរៀបចំបែប Halloween ចេញមកឡើងស្អាតហ្មងពីមួយជ្រុងទៅមួយជ្រុងគឺសិតតែថតរូបបានគាត់តែគាត់បានស្អាតខ្លាំងមែនតើអ្នកនរគ្នានេះអ្នកដែលចង់ទៅថតរូប Halloween សម្រាប់ Halloween អីអាចមកបានអ្វីដែលសំខាន់ថ្ងៃ Halloween ហ្នឹងគេមានការប្រគំតន្ត្រីប្រគំអីទៀតណោះខ្ញុំឃើញជ្រុងណាក៏ខ្វះកដែរអានេះនៅខាងក្រោមណានៅមានជាន់លើទៀតអ្នកនរគ្នាហើយនៅក្រោមហ្នឹងក៏មានជាបន្ទប់ teppanyaki យើងអាចចូលបន្ទប់ហ្នឹងធ្វើ birthday ញ៉ាំអីជុំគ្នាអីក៏បានដែរខាងលើវិញមានអាបន្ទប់ធំនេះផងមានអាបន្ទប់ខាងក្នុងទៀតបើបន្ទប់នេះដាក់គ្នាបានច្រើនមែនតើនេះបន្ទប់លក្ខណៈអង្គុយញ៉ាំ teppanyaki ដែលមាន chef គាត់អាំងឲ្យយើងភ្លាមភ្លាមចំអិនឲ្យយើងភ្លាមភ្លាមនៅនឹងមុខហើយមានជាការដុតភ្លើងសំដែងសូមម្ហូបនិយាយទៅញ៉ាំម្ហូបឯណាដូចបានមើលសូអញ្ចឹងនេះអ្នកនរគ្នាអែមខ្លាំងមែនតើណាហើយខ្ញុំសរសើរគាត់ expert ខ្លាំងមែនតើនេះអ្នកល្មមល្មមអត់ចេះអីគឺថាឆេះសក់ឲ្យបានឆេះគេនេះគឺមានចំណេះជំនាញស្ទាត់ជំនាញរបស់គេហើយនិយាយពីថាសាច់វិញគឺគេដាក់ឲ្យយើងតែកន្លែងល្អល្អទេកន្លែងអត់ល្អអីគេជាចេញអញ្ចឹងយើងញ៉ាំទៅគឺសាច់គោនឹងផុយរលាយចូលមាត់ហ្មងនិយាយមែននេះហើយបើនិយាយពីលក្ខណៈ buffet ម្ហូបអាហារជប៉ុនមាន sashimi មាន steak មានអីហ្នឹងវិញតម្លៃក៏គួរសមធូរថ្លៃហើយម្ហូបសុទ្ធតែលក្ខណៈ premium grade A អ្នកទាំងគ្នាណែមើលតែឈុត sashimi ទៅដឹងហើយថៃវិញគឺសុទ្ធតែថៃស្រស់ស្រស់ល្អល្អហើយមានគ្រប់ប្រភេទមានតាំងពីបកាក្រហមបកាអីទៀតហើយបើអត់ដឹងបកាក្រហមហ្នឹងថ្លៃណាស់អ្នកទាំងគ្នាតែមាននៅក្នុងឈុត sashimi តម្លៃវិញមានចាប់ពី22.99ដែលឈុត22.99ហ្នឹងមានម្ហូបរហូតដល់53មុខយើងអាចហៅបានណាហើយមានតម្លៃ34.99 34ហ្នឹងមានរហូតដល់100មុខក៏និយាយទៅច្រើនមែនតើអ្នកទាំងគ្នាហើយមានឈុត39.99ដែលមាន110មុខជាងម្ហូបនិយាយទៅគឺមានច្រើនមែនតើអ្នកទាំងគ្នាហើយមានឈុត59.99មានរហូតដល់ឈុត69.99ទៀតនៅក្នុងឈុត69.99ហ្នឹងគេមាន free flow drink ហើយគេមាន free លក្ខណៈសាកេអីទៀតហើយយើងអាចហៅ drink យកមកផឹកបានរយៈពេល2ម៉ោងអីចឹងទៅហើយនេះអ្នកនរគ្នាមើលតែមាត់បងនេះទៅដឹងហើយឆ្ងាញ់មិនឆ្ងាញ់មើលតែប៉ុណ្នេះញាប់ដៃញាប់ជើងឲ្យឆ្មេមីកូនបើនេះមានសំណាងមាត់ដែរដោយសារតែថ្ងៃនេះលូស៊ីគេហៅមកថតអីចឹងណាចឹងដាក់មកមួយធីមតែម្ដងបាទតែមិនសូវថតជាប់កូនបើគេទេថតតែបងនេះដោយសារបងនេះញ៉ាំតំណងបើថាហ៊ានតែថតជាប់កូនបើតែមុខគឺស្អុយរហូតតែម្ដងតែម្ហូបគេឆ្ងាញ់ទោះជាទឹកមុខវាមិនសូវស្រស់រីករាយអីក៏ម្ហូបគេនៅតែឆ្ងាញ់ដែរនោះគឺតាពៀអត់តម្លាក់ចកោះតម្លាក់លភីអីទេហើយគេមាន free សាស្រាក្រហមស្រាអីទៀតឈុតរបស់ពួកខ្ញុំហៅថ្ងៃនេះបើ steak វិញខ្ញុំមានគ្រប់សពបែបយ៉ាង steak សាច់ចៀមសាច់អីណានេះក៏មានដែរសាច់គោអូស្ត្រាលីសាច់គោអាមេរិកសិកោអីណានេះគឺមកអស់ហើយនេះបាទអ្នកនរគ្នាគឺតំណងខ្លាំងមែនតើណាហើយវីដេអូនេះមានតែប៉ុណ្្នឹងទេbye bye។